យុសមាធិបងកលាវានេះខ្វះខ្វះមិនចឹងថ្ងៃហ្នឹងសិស្សខ្ញុំគេថាគ្រូគេប្រាប់មកមែនទេមកបានបន្តិចហ្នឹងតោចោលគ្រូប្រាប់ថាគ្រូគណិតគ្រូរត់គ្រូគណិតណាអត់ឲ្យសិស្សចូលហ្នឹងមែនទេគាត់ប្រជុំហ្នឹងហ្នឹងថាប្រជុំប្រជុំអីអឺក្រៅទី D ដូចអត់ឡើងវាដូចអត់ឡើងមកវាដាក់អានេះបើសិនជាដាយើងអានយើង register វាតាម online បានប្រើកើតម៉ាស៊ីនហ្នឹងព្រោះអាម៉ាស៊ីនហ្នឹងវា expire ហើយអញ្ចឹងត្រឹម2000ប្រហែលខ្ញុំប្រាប់លើមុនហ្នឹងបាទ2000ប្រហែលខ្ញុំប្រាប់លើមុនគ្លីបបាទហើយដូចស្ដារចូលឌីបោះវាណាហ្នឹងយើងអាចប្រើអនឡាញតែបើយើងប្រើអនឡាញវាអត់កើតទេព្រោះហ្នឹងវាអា server របស់យើងវាហ្នឹងវាវានេះអ្នកអាពួកនេះdelay ឆ្នាំវាប៉ុន្តែអានេះការទៅទិញក្រោយអានោះណាអានោះអត់ទាន់ផុត delay អានេះផុត delay ព្រោះសារនោះគេទិញ elderly elderly server វាយូរហើយតែ elderly ទៅ elderly វាទៅលឿនយើងខាង PC ហ្នឹងខាង CC ច្បាស់ដល់ក្រោនចឹងតែមួយហ្នឹងមួយចិនដាថាដល់ដល់បានហើយតម្លាក់ទៅ Windows 7ប៉ុន្តែដូចខ្ញុំថាចឹង Windows 7តែពេលខ្ញុំប្រើជាមួយអ៊ីនធឺណិតវាដឹងតែវាទីឲ្យយើងអាប់ដេតហើយបើយើងមិនអាប់ដេតគឺគាំងម៉ាស៊ីនខ្ញុំធ្លាប់ប្រាប់គាត់ចឹងដែរណាប៉ុន្តែគាត់ចង់សាកឥឡូវបានឥឡូវគាត់ជួបបញ្ហាឬ Windows 7មិនថាទេឥឡូវគាត់ថាកែសម្រួលគាត់ប្រើ offline វាមិនអីទេ